ត្រូវតបស្នងសងគុណលោកដោយការខិតខំរៀនសូត្រខ្ញុំស្រឡាញ់ឪពុកម្ដាយខ្ញុំបាទឲ្យឈ្មោះសាយសំជាអ្នករស់នៅក្នុងភូមិឆ្នោតបត់នេះតែភាគច្រើនភូមិឆ្នោតបត់វាអត់ស្គាល់ទេដោយសារវានៅក្រោមចំណុះភូមិគូអញ្ចឹងខ្ញុំកើតនៅឆ្នាំ1990ក្នុងនាមជាអ្នកដែលស្រឡាញ់ការបង្រៀននិងចង់ឃើញក្មេងៗនៅក្នុងសហគមន៍ទទួលបាននូវការអប់រំនិងមានអនាគតដ៏ល្អប្រសើរផងនោះលោកសាយសំបានបើកបង្រៀនក្មេងៗនៅក្នុងសហគមន៍ដោយមិនគិតប្រាក់ពីសិស្សលោកសាយសំកើតនៅក្នុងឆ្នាំ1990ជាកូនទី3នៅក្នុងគ្រួសារបច្ចុប្បន្នរូបលោករស់នៅជាមួយម្ដាយដែលជាស្ត្រីមេម៉ាយនិងធ្វើស្រែចម្ការដើម្បីចិញ្ចឹមជីវិតដែលមានស្រុកកំណើតស្ថិតនៅភូមិគូឃុំគោកមនស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យបើទោះបីជារូបលោករស់នៅតំបន់ដាច់ស្រយាលកើតនៅក្នុងត្រកូលអ្នកស្រែចម្ការក៏ពិតមែនតែរូបលោកមិនដែលគិតថានឹងបោះបង់ការសិក្សាម្ដងណាឡើយគឺនៅតែខិតខំសិក្សារៀនសូត្ររហូតដល់រៀនចប់និងទទួលបានជំនួយពីអង្គការមេគង្គផងដែរដោយមើលឃើញពីផលវិបាកនៅក្នុងការសិក្សារបស់ក្មេងៗនិងយល់ពីសារៈសំខាន់នៃការសិក្សាដោយចង់ឃើញក្មេងៗនៅក្នុងសហគមន៍មានអនាគតដ៏ល្អប្រសើរយុវជនរូបនេះបានលះបង់ស្ទើរតែគ្រប់បែបយ៉ាងទាំងពេលវេលាកម្លាំងកាយកម្លាំងចិត្តដើម្បីឆ្លៀតទៅបើកបង្រៀនក្មេងៗនៅក្នុងសហគមន៍របស់លោកសិស្សានុសិស្សយើងនៅតំបន់ដាច់ស្រយាលអត់ទៅបានរៀនសូត្រទេជួនកាលគ្នាមានសមត្ថភាពតែអត់មានលទ្ធភាពរៀនបើនិយាយសាមញ្ញទៅមួយម៉ាត់គឺខ្ញុំស្រឡាញ់ការបរៀនគឺថាបរៀនហត់បរៀន8ម៉ោង6ម៉ោងហត់ប៉ុន្តែខ្ញុំកាន់តែបរៀនកាន់តែសប្បាយជួនកាលថ្ងៃខ្លះខ្ញុំបរៀនដល់មួយថ្ងៃ14ម៉ោងបាទហើយខ្ញុំបរៀនចាប់ពីកម្រិតបឋមរហូតដល់វិទ្យាល័យអញ្ចឹងខ្ញុំអាចបរៀនបានត្រឹមទី12ចុះមកក្រោមខ្ញុំអាចបរៀនបានមុខវិជ្ជាដែលខ្ញុំអាចបរៀនបានមានអង់គ្លេសរូបគីមីគណិតលោកតៃសំបានបញ្ចប់ថ្នាក់បរិញ្ញាបត្រទៅលើជំនាញអភិវឌ្ឍជនបទនិងសំណង់ធារាសាស្ត្រនៅសាកលវិទ្យាល័យមួយកន្លែងនៃរាជធានីភ្នំពេញបច្ចុប្បន្នលោកគឺជាបុគ្គលស្ម័គ្រចិត្តនៃអង្គការមេគង្គជាគ្រូបង្រៀនស្ម័គ្រចិត្តក្នុងសហគមន៍ក្នុងឃុំដែលលោករស់នៅនិងជាអ្នកនិពន្ធសៀវភៅសរសេរអត្ថបទចម្រៀងផងដែរយុវជនរូបនេះចាប់ផ្ដើមបង្រៀនក្មេងៗនៅក្នុងសហគមន៍តាំងពីឆ្នាំ2014មកម្ល៉េះប៉ុន្តែដោយសារតែមានការជួបរវល់ត្រូវឡើងទៅបន្តការសិក្សានៅទីក្រុងភ្នំពេញផងនោះតើរូបលោកពុំសូវមានឱកាសនៅក្នុងការបង្រៀនក្មេងៗឲ្យបានដិតដល់ឡើយលុះរហូតដល់ខែកញ្ញាឆ្នាំ2023ក្រោយពេលបានរៀនចប់ទើបលោកសាយសំចាប់ផ្ដើមបង្រៀនដល់ក្មេងៗឲ្យបានដិតដល់ដោយសល់ម៉ោងពីការតាយនិពន្ធធ្វើស្រែចម្ការលោកតែងតែចំណាយពេលជាមួយក្មេងៗនៅក្នុងសហគមន៍រហូតការងារស្ម័គ្រចិត្តជាមួយអង្គការមេគង្គក្រៅរដ្ឋាភិបាលក៏ធ្វើដោយបានថវិកាខ្លះមកជួយដល់គ្រួសារនិងយកមកផ្គត់ផ្គង់ខ្លះទៅលើការបង្រៀនស្ម័គ្រចិត្តដល់កូនអ្នកស្រុករបស់លោកការចាប់ផ្ដើមបង្រៀនដំបូងរបស់យុវជនរូបនេះជួបជាមួយបញ្ហាប្រឈមជាច្រើនដូចជាខ្វះសម្ភារៈអគារសម្រាប់សិក្សារៀនសូត្រដោយត្រូវរៀននៅក្រោមដើមឈើទៀតផងដោយឃើញភាពលំបាកនៅក្នុងការលះបង់របស់លោកផងនោះតើបណ្ណាព្យាបាលនិងសប្បុរសជនមួយចំនួនបានឧបត្ថម្ភដូចជាក្តារខៀនតុហ្វឺតនិងថវិកាមួយចំនួនយកទៅប្រើប្រាស់នៅក្នុងការបង្រៀនរបស់លោកហើយបញ្ហាខ្វះខាតជាច្រើនដូចជាសម្ភារៈសិក្សាក្តារខៀនឥឡូវនេះកំពុងតែរហែកបណ្ដើហើយប៊ិចខ្មៅដៃជាពិសេសពីកហ្វឺដោយសារខ្ញុំទេក្នុងមួយថ្ងៃច្រើនម៉ោងមានភ្លៀងមាន
cho lấy dương lấy đại thiên tới nó hai đợt về riêng riêng đó cái dương mua bình cả chẳng hạn nó kia chia cái lên mỗi đây dương bạch hôm nàng để hơi bạch khe cái đào chứ viêm miên riêng miên cô thì mình té cái đào non cái đà vô ấy vô cầm non con đó đòm nêm mình đòm để cô